อมคลายซ้อมยอมตัดเธอได้เอาละตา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 ตัดแรงตาด้วยบ่ย้ำว่าจะมาต่อสู้แล้วมายอมเข้ามาแล้วน้องมาร้องบอมโอนจูบจมูกยังบอมเปล่าวันนี้วิ่งมาดองบอมวันนี้คือยอมเติมสกอลกันนั่งที่มีมือซัวบ้านบอมมันเอาประเทศแคนาดาอย่าไปประมาณชนะไหมเบอร์เกตเตอร์ใส่ในแคนาดาไปที่30 ปีไม่มีเยอะยังบ้านเพื่อบอลสัมผัสจมูกนั่งบอมตั้งสัตว์ก็เติมเต็มจนเพียร์ล้วนขมายเติมเต็มมาดองประเทศแคนมาดองประเทศแคนาดาอย่าไปปีชนะคือยังบ้านเพื่อบอลสัมผัสปัญหาทมทมจีบใส่ปัญหาพรมแดนปัญหาประเทศจีนปัญแท้ยำจัวบ้องคือจังพัดเอาแต่เลิกการชีวิตเพียบประจำไงหรือบ้องได้เอาไว้เต้าได้จีเฟยบ้องเป็นจัดยังไงนกน้องประเทศแคนาดาจำน้อยน้ำมุ้ยได้เป็นจัดยังไงแคนาดาตรองท่าเอาประมาณถ้ายื่นทัวร์การก็อายุบาลได้สำเร็จบ่าคือถ้าคิดตัวคือถ้าทัวร์การไปมุ้ยบ่าคืออายุเราจำตัวสาบานตัวใบการทีมกระดอยการพวกกระดอยคือจะประดามปีมาชนะมาเมินปรามปวนเต้าประชามดอกเมินจังบ่าตามรัฐเตรียมไว้ยังอาชูบานจังบานได้ท่าเพื่อการได้กำลังเตรียมพอดก่ออาญซ้อมลุยติงลานบานจีติงเตะบานเอาเมียนมาโฮบจอกเมียนมาโฮบฮะโฮบจอกกรุกร้อนสำลีมันแปะตรำเต้าโกนตัวเรียนคือสลายกีบากจำโรดตรำเต้าบ้างใบชื่อคือเมียนเป็ดเจ้าบ้านดอยมันปลอมชื่อคือเมียนใบปลอมการบ้านเราสกมัยเราแค่ไหนขึ้นบัตรบองบ้านเราแค่บ้านดำบองยังดังทายจิตแค่ได้สมบูรณ์ดอยได้จีเจี๊ยดเยี่ยมแซ่ดำน้ำสาวตัวบานพอยจราจรปนใต้ยังเคยได้ไปเจียปลอดบ้านบ้องโรงครัวอย่างเกี้ยเจียมใส่แนวสองก๊อกกะล้อนะบ้องโรงครัวได้ชีดาละบ้องพ้นบ้องน่าสองนาเด้สองนาช่วงคือสองก๊อกกะล้อปนใต้ยมเย่บนบวชมวยเชียวมวยนำปีปอนดอปโลดับปีปอนดับพรำอ๋อปีปอนพรำโลดับปีปอนดอปอ่ะมาจำมาบ้านตัวเราสมัยพรำฉน้ำมาอยากเป็นนักจำชันมวยได้ก่อสร้างมาแต่เอาเป็นเต็มเต้กันตุกตะเติ้งเอาเป็นเต็มเต้มาเธอบุปผลที่ได้สาหัสเอาเป็นบักเต็มจีบจนปราเต้มาทีมวยคือเธอพันแต่ลอยหกสิบปีเลียนดอลลาร์นำมาเป็นเนี้ยคือแต่หกสิบปีเลียนดอลลาร์ประวัติประกวนตึกหนึ่งปีตึ้งสกายตกขังการ์ดห้าสิบโล
ตกทางเล็ก50กิโลบ่าบ่าให้ใจใจตึกแต่ใจตอนนี้อดมีตึกปราดเด้มูลหาดใดมูลหาดญมมันดังจังใบเกถือเอาแต่ออตะลุยตกให้ดาทวีตึกไอ้นั้นบัดบาดตกบักกาลตึกล่างม่องบักบายออให้อดมีคือตึกกายก่อนนี่ซอออดมีจุจุลให้บ่าอันนั้นที่1หันลุยจิตลุยนึกใจจันญมดังแต่มายังมีประมาณ6,000,000ดอลลาร์เด้บ่าญมดำตาญมดำហើយចំណាយលុយចិនខ្ចីគេបានទាំងអស់ត្រប60,000,000ហើយជាផ្សេងទី2ទីជួនធ្វើស្រែក្នុងស្រុកខ្ញុំបាទខ្ញុំធ្វើទៅស្រែផ្ទាល់5ឆ្នាំបាទខ្ញុំសុំពាវនាវរឿងមួយគឺថាឲ្យរដ្ឋាភិបាលខ្មែរយើងជួយគិតគូររកទីផ្សារឲ្យអ្នកស្រែផងបាទព្រោះខ្ញុំធ្វើស្រែចំនួននោះធ្វើស្រែបានស្រូវបាក់វេទនាហ្មងណាធ្វើស្រែបានស្រូវអត់មានទីផ្សារលក់ដូរទេឈ្មោះកណ្ដាលកាប់ចាក់គ្នាតាមតណើជួនកកនេះគេថាជន់បណ្ឌិតបាទបាទម្លាយជន់គ្នាហើយអ្នកស្រែជពាក់គេត្រូវតលក់ទោះបីថោកប្រដៅខ្លាយក៏ដោយបាទតែមិនសងគេបើមិនចឹងទេពាក់គេវត្តកការប្រាក់កាត់ដុល្លារការប្រាក់ 72% ក្នុងមួយឆ្នាំប្រហែលជិត 6% ក្នុងមួយខែវាឡើង 72% មួយឆ្នាំបាទបាទជ័យគេមកបាវសងគេ2បាវបាទហើយដល់ពេលបានផលប្រយោជន៍មកបានជាផលជាស្រូវជាដលងជួយមកអត់មានទីផ្សារបាទបាទដូច្នេះខ្ញុំសូមអរគុណដល់រដ្ឋាភិបាលបាទសូមមេត្តាផងជួយមើលអ្នកស្រែរបស់ខ្ញុំនេះនៅកាណាដាបើសិនជារស់ស៊ីខាតរដ្ឋថាបានគេជួយចាញ់ 60% ឲ្យបាទពួកខ្ញុំនៅស្រុកនេះដើម្បីទិញឡាន2 30,000ខ្ញុំសងគេតាមខែបងគេតាមខែរំលោះគេរំលោះគេ 4-5 ឆ្នាំបន្តិចបាទហើយអស់លោកដែលមានលុយចូលក្នុងកប៉ៅរាប់សែនរាប់លានដុល្លារនោះអត់មើលអ្នកក្រខ្លះទេបាទបាទដូច្នេះខ្ញុំថាសូមជួយមេត្តាជាផ្សេងខ្មែរស្រុកខ្មែរយើងគឺស្រុកខាងកសិកម្មបាទ 90% គឺអ្នកស្រែបាទយើងពឹងលើស្រែលើកសិកម្មលើដំឡូងលើអីហ្នឹងបាទតទៅពេលបានផលទម្លាក់តម្លៃគេចុះគ្នារត់ដោយសារអីបាទមិនចឹងហើយបានគួរខ្មៅទៅអស់នាំគ្នារត់ស្រុករត់ចាក់រត់ចេញស្រុកទៅទៅខ្ញុំគេធ្វើការនៅប្រទេសថៃច្រើនណាស់ទៅខ្ញុំគេបាទខ្ញុំមានតែក្មួយផ្ទាល់បាត់លប្រហែលឆ្នាំហើយមិនដឹងទៅដល់ណាទេទៅធ្វើការនៅថៃបាត់ជិលបាទបងប្អូនជនរួមជាតិទីមេត្រីនៅព្រឹកថ្ងៃអាទិត្យនេះដែរជាប្រវត្តិរងរដ្ឋសារបញ្ហាដីធ្លីក្នុងរាជធានីភ្នំពេញរួមទាំងយុវជនព្រមទាំងអង្គការសង្គមស៊ីវិលមួយចំនួនក៏បានជួបជុំគ្នានៅមុខមន្ទីររដ្ឋសភាតវ៉ាទាមទារឲ្យរដ្ឋសភាទម្លាក់ចោលនៅច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលការជួបជុំនេះគ្រោងមានគ្នា500នាក់ដែលមានទាំងការជ្រៀងការរួមនិងការបង្ហោះពេលផងផងដែរបាទដូច្នេះសូមទស្សនាទឹកភាពនៅជុំវិញនេះដូចតទៅបាទអង្គការសង្គមស៊ីវិលនិងប្រជាពលរដ្ឋព្រមទាំងយុវជននានាបានប្រកាសថាបន្តិចទៀតនឹងមានការហែកក្បួនចំនួន3ជុំជុំវិញមន្ទីររដ្ឋាភិបាល
ដែលការហែកក្បួននេះគឺក្នុងគោលបំណងទាមទារឲ្យរដ្ឋសភាទម្លាក់ចោលនៅច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលហើយអំមាញ់មិញនេះដែរលោកធុនសរាយគាត់ក៏បានបញ្ជាក់នៅចំហដែរថាលោកមិនគាំទ្រឲ្យមានច្បាប់ស្ដីពីសមាគមនិងអង្គការសង្គមស៊ីវិលនេះទេហើយថែមទាំងប្រកាសផងដែរថានឹងបោះឆ្នោតនឹងមិនបោះឆ្នោតជូនគណៈបកណាដែលលើកដៃអនុម័តនៅច្បាប់នេះផងដែរបាទដូច្នេះសូមស្ដាប់នៅចំហរបស់លោកធុនសរាយប្រធានអង្គការអាត6ដូចតទៅបាទខាងអង្គការសង្គមក៏ដូចជាខាងសហគមន៍នានាលោកចូលរួមនេះក្នុងថ្ងៃនេះដើម្បីសូមឲ្យសភានេះកុំឲ្យមានការអនុម័តច្បាប់ដែលមិនល្អសម្រាប់អង្គការសង្គមព្រោះយើងទាំងអស់គ្នាយល់ថាច្បាប់នេះមិនជាច្បាប់សម្រាប់បំរើឲ្យមានការងារសេរីរបស់អង្គការសង្គមក៏ដូចជាសហគមន៍ជាទូទៅទេគឺជាច្បាប់មួយដែលចង់ដៃចង់ជើងហើយដែលសម្ដៅធ្វើបាបឲ្យអង្គការសង្គមនឹងមិនអាចធ្វើការងារបានដោយសេរីដូចមុនអញ្ចឹងហើយបានជាយើងខ្ញុំយល់ថាយើងមិនចង់ឲ្យមានច្បាប់នេះហើយយើងនាំគ្នាសុំឲ្យសភាមកឈប់នៅក្នុងការអនុម័តច្បាប់នេះបាទអាចថាគេស្ដាប់ទៅខាងអង្គការដែរឬគេទៅចុះគេទៅយើងខ្ញុំយល់ថាជាសិទ្ធិរបស់គាត់ប៉ុន្តែយើងខ្ញុំក៏មានសហគមន៍យើងខ្លះបានលើកឡើងហើយខ្ញុំក៏មានការឯកភាពជាមួយដែរថាប្រសិនបើមានគណៈបកនយោបាយណាដែលលោកនៅតែបន្តអនុម័តនៅសេចក្តីព្រៀងច្បាប់នេះខ្ញុំឯកភាពជាមួយគណិតហ្នឹងគឺថាគាត់នឹងធ្វើការអំពាវនាវជាទូទៅបាទដើម្បីឲ្យអ្នកបោះឆ្នោតយើងដែលជាម្ចាស់ឆ្នោតអ្នកម្ចាស់អំណាចយើងនេះពោលថាយើងដឹងហើយអង្គការសង្គមជាទូទៅលោកបានជួយជំរុញដល់ក្នុងរដ្ឋាភិបាលក៏លោកដឹងដែរថាក៏ឯកភាពដែរថាអង្គការសង្គមអង្គការនានាទាំងផ្នែកជាតិនិងផ្នែកមូលដ្ឋាននឹងលោកបានជួយប្រជាពលរដ្ឋច្រើនណាស់ហើយអ្នកអស់គ្នាទទួលស្គាល់អាហ្នឹងអញ្ចឹងនៅពេលដែលគេមកចងដៃចងជើងប្រជាពលរដ្ឋដែលជាអ្នកជួយហើយអង្គការដែលជាអ្នកជួយដល់ប្រជាពលរដ្ឋដែលជាអ្នកក្រីក្រដែលជាអ្នកគ្មានអំណាចអ្នកតោកយ៉ាកនៅតាមជនបទអ្នកនៅតាមទីក្រុងដែលគ្នាលំបាកអំពីការរំលោភបំពានទាំងឡាយនោះខ្ញុំគិតថាម្ចាស់ឆ្នោតគេនឹងពិចារណាឲ្យថាតើគួរជួយគួរបោះឆ្នោតឲ្យគណៈបកដែរឬអត់ពីព្រោះថានៅពេលដែលគេមកចងដៃចងជើងអ្នកដែលជួយប្រជាពលរដ្ឋតើយើងដែលជាប្រជាពលរដ្ឋតើជាម្ចាស់អំណាចម្ចាស់ឆ្នោតនោះតើយើងនៅស្ងៀមទៀតទេនៅពេលដែលគណៈបកកាន់អំណាចមួយដែលលោកឬមួយក៏គណៈបកដទៃទៀតលោកនាំគ្នាអនុម័តច្បាប់មួយដែលមកចង់ដៃចង់ជើង NGO ជាអ្នកជួយដល់អង្គការដល់ប្រជាពលរដ្ឋជាទូទៅនេះមានតែជាបញ្ហាសំខាន់ដែលយើងគិតថាប្រសិនបើយើងធ្វើមិនបានទេនៅពេលដែលមិនអាចស្ទប់បានទេនោះយើងគិតថាយើងមានតែផ្លូវនឹងមួយទៀតទេបាទចុងក្រោយគឺថាយើងនឹងធ្វើជាកំផែងមួយទៀតដើម្បីឲ្យមានការមិនបោះឆ្នោតឲ្យតែម្ដងនៅក្នុងបកណាដែលអនុម័តច្បាប់នេះបាទហើយថ្ងៃហ្នឹងលោកផ្ញើសារមិនទៅខាងរដ្ឋាភិបាលដែលមកធ្វើថ្ងៃហ្នឹងបាទខ្ញុំគិតថាប្រទេសយើងមកដល់ពេលនេះ22ឆ្នាំហើយយើងបានសហការគ្នាធ្វើកិច្ចការកសាងប្រទេសយើងទាំងអង្គការមិនមែនរដ្ឋាភិបាលទាំងរដ្ឋាភិបាលយើងបានសហការគ្នាកសាងប្រទេសបានច្រើនមកហើយទោះបីជាមានបញ្ហាប្រចាំប្រទេសគ្នាខ្លះក៏ដោយខ្ញុំគិតថាយើងគួរកុំមកធ្វើអ្វីដែលជាបញ្ហាមួយដែលធ្វើឲ្យល្អកតោដល់កិច្ចសហការរបស់អង្គការសង្គមស៊ីវិលក្នុងការកសាងប្រទេសរបស់យើងឡើងវិញពីព្រោះអង្គការសង្គមយើងបានជួយច្រើនណាស់គ្រប់វិស័យគ្រប់ផ្នែកដល់កិច្ចការដំណើរការនៃការកសាងប្រទេសយើងនៅក្នុងគោលការណ៍គោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនេះអញ្ចឹងបើសិនបើដំណើរការនេះវាបានស្រួលបបិនហើយយើងគួរកុំឲ្យមានការដែលធ្វើច្បាប់មួយដែលមករឹតបន្តឹងសិទ្ធិសេរីភាពនេះហើយយើងឃើញថាឥឡូវនេះសូម្បីតែមិនមែនតែអង្គការជាតិទេសូម្បីតែអង្គការអន្តរជាតិអង្គការតំបន់នានាលោកបានចេញសេចក្តីថ្លែងការណ៍ហើយបានធ្វើលិខិតមកប្រធានរដ្ឋសភានេះដើម្បីឲ្យលោកដកច្បាប់នេះចេញកុំឲ្យមានការអនុម័តច្បាប់នេះហើយខ្ញុំគិតថាប្រសិនបើមានការមិនគ្រប់គ្រងទាំងថ្នាក់ជាតិនិងអន្តរជាតិនិងអន្តរបណ្ឌជាមួយនឹងច្បាប់នេះហើយសូមឲ្យពីរដ្ឋាភិបាលក៏ដូចសភាជាតិរបស់យើងមេត្តាពិចារណាឡើងវិញក្នុងការអនុម័តច្បាប់នេះហើយប្រសិនបើមានការអនុម័តច្បាប់នេះគឺរូបភាពនៃប្រទេសកម្ពុជាយើងទៅខាងក្រៅមិនល្អទេពីព្រោះអង្គការជាតិនិងអន្តរជាតិ
chiên 30 អង្ការដូចបានមានមតិច្បាស់ហើយថាបង្រៀនច្បាប់នេះគឺជាការរំលោភបំពានទៅលើកតិកាសញ្ញាស្តីពីសិទ្ធិបរិណនយោបាយរដ្ឋធម្មនុញ្ញប្រទេសកម្ពុជាយើងដែរពីពលរដ្ឋធម្មនុញ្ញប្រទេសកម្ពុជាយើងគឺថាមានច្បាប់ដែរប៉ុន្តែច្បាប់សម្រាប់មិនមែនមកគៀបគៀតសិទ្ធិសិទ្ធិសេរីភាពក្នុងការចងជាសមាគមជាអង្គការនេះទេគឺមានតែការជួយបង្កនៅលក្ខណៈឲ្យមានការធ្វើកិច្ចការរបស់អង្គការសង្គមនេះឲ្យបានសេរីត្រឹមត្រូវទៅវិញទេហើយខ្ញុំក៏បានជួបជាមួយនៅរដ្ឋអគ្គរដ្ឋទូតនៃសហគមន៍អឺរ៉ុបនៅពេលថ្មីនេះដែរដែលថាលោកគាំទ្រឲ្យមានច្បាប់នេះក៏មិនមែនដែរគឺថាលោកបានមានប្រសាសន៍ថាជាមួយខ្ញុំថាលោកនិយាយមែនថាមានការមានច្បាប់ប៉ុន្តែច្បាប់នោះមិនមែនច្បាប់សម្រាប់មកគៀបទៅមានសិទ្ធិសេរីភាពរបស់អង្គការសង្គមទេដូច្នេះលោកថាទៀតមន្ត្រីខ្លះនៅក្នុងរដ្ឋាភិបាលនៅសភាលោកយកតែមកកណាត់ខាងលើរបស់លោកមកនិយាយប៉ុន្តែប្រសាសន៍របស់លោកថាលោកគោរពឲ្យមានច្បាប់ប៉ុន្តែច្បាប់នោះត្រូវតែអនុលោមទៅតាមគោលការណ៍សិទ្ធិមនុស្សទៅតាមការផ្ដល់នូវសិទ្ធិសេរីភាពទៅលោកទលាយដល់អង្គការសង្គមដើម្បីធ្វើសកម្មភាពរបស់ខ្លួនមិនមែនជាច្បាប់មួយមកគៀបស្បៀតកម្រិតនៅសិទ្ធិសេរីភាពរបស់ពួកគេទេបាទនេះជាបញ្ហាមួយដែលធ្វើនឹងអាចធ្វើឲ្យមានការប៉ះពាល់ដល់មុខមាត់របស់ប្រទេសកម្ពុជាយើងនៅពេលដែលប្រទេសកម្ពុជាយើងកំពុងតែមានគេហៅថាជាប្រទេសមួយនៅក្នុងតំបន់ដែលបានផ្ដល់នៅអនុសញ្ញាកតិកាសញ្ញាផ្ដល់នៅសច្ចាប័នទៅលើកតិកាសញ្ញានិសិទ្ធិមនុស្សជាច្រើនណាស់នៅក្នុងតំបន់នេះគេថាមានប្រទេសយើងទេដែលមានរដ្ឋធម្មនុញ្ញរួមសិទ្ធិមនុស្សជាតបតៃហើយមានការចុះហត្ថលេខានៅផ្ដល់សច្ចាប័នច្រើនណាស់នៅក្នុងកតិកាសញ្ញាសិទ្ធិមនុស្សនានាអញ្ចឹងកុំឲ្យគេឈ្មោះនេះធ្លាក់ចុះទៅវិញបាទអញ្ចឹងហើយសូមឲ្យរាជរដ្ឋាភិបាលរបស់យើងពិនិត្យពិចារណាឡើងវិញអំពីការគួរពង្រៀនច្បាប់ស្តីពីសិទ្ធិអង្គការគុំនេះបាទលោកពូមើលទៅក៏អាចប្រឈមបាននេះព្រោះខាងគណៈបច្ចុប្បន្នគាត់ដែរថាស្ដាប់បាទដូចខ្ញុំបានបញ្ជាក់មកអញ្ចឹងបើគាត់មិនទេគាត់នឹងមានការខាតបង់ច្រើនអំពីប្រជាប្រិយភាពរបស់លោកអញ្ចឹងលោកយកបន្ថយចុះឲ្យលោកបន្ថយប្រឋានចុះហើយយើងក៏មិនអីដែរព្រោះយើងជានឹងដូចខ្ញុំបានបញ្ជាក់អញ្ចឹងខ្ញុំគ្រប់គ្រងដល់កំណត់របស់នៃសហគមន៍យើងខ្លះដែលបានលើកឡើងប្រហែលថ្ងៃមុនថាប្រសិនបើច្បាប់នេះត្រូវបានអនុម័តយើងនឹងធ្វើការអំពាវនាវដល់អ្នកបោះឆ្នោតទាំងអស់សូមឲ្យលោកបោះឆ្នោតកុំឲ្យគ្រប់គ្រងដល់គណៈបកណាដែលអនុម័តច្បាប់នេះមិនមែនតែគណៈបកមួយគណៈបកណាក៏ដោយឲ្យតែអនុម័តច្បាប់នេះយើងនឹងបោះឆ្នោតកុំគ្រប់គ្រងគណៈបកនោះអញ្ចឹងប្រជាប្រដ្ឋយើងធម្មតាទេលោកបឹងពោលើ NGO អញ្ចឹងអ្នកនេះបងប្អូនទទួលស្គាល់ថា NGO ជួយប្រជាប្រដ្ឋអញ្ចឹងបើម្ចាស់ឆ្នោតលោកត្រូវគេចង់ដៃចង់ជើងអ្នកជួយខ្លួនឯងហើយតើយ៉ាងម៉េចអញ្ចឹងយើងត្រូវតែសាររឿងអំពីការសម្រេចចិត្តខាងនយោបាយរបស់យើងឡើងវិញថាតើយើងគួរបោះឆ្នោតឲ្យគណៈបកដែលមកចង់ដៃចង់ជើងអ្នកជួយរបស់ខ្លួនទេអានឹងសូមឲ្យពិចារណាឡើងបញ្ហានេះបាទសូមអរគុណគណៈកម្មាធិការគាត់ថាគាត់នឹងអនុញ្ញាតឲ្យពិនិត្យមើលថាតើការពិគ្រោះយោបល់នេះតើសេរីយើបាទហើយតែពីបាយយើងថាមកចាប់ទៀតបាទជាការពិគ្រោះយោបល់ដោយត្រឹមត្រូវទេពីព្រោះយើងគិតថាតាមទម្លាប់តាមខ្ញុំការពិភាក្សាទេណាបាទតាមមតិរបស់ខ្ញុំជាទម្លាប់រដ្ឋាភិបាលរបស់យើងចង់ឲ្យមានការពិគ្រោះយោបល់មួយដែលមានលក្ខណៈស៊ីជាគេហៅថាបន្តប្រកបគឺគាត់ត្រូវតែធ្វើការពិគ្រោះយោបល់តាំងពីក្រសួងសម័យមកពីព្រោះយើងមិនដែលមានទម្លាប់នៅក្នុងការផ្លាស់ប្ដូរពលរដ្ឋច្បាប់នៅរដ្ឋសភាទេរដ្ឋសភាមិនដែលតាំងពីខ្ញុំដឹងតាមក្រុមមើលអំពីការអនុម័តច្បាប់នៅប្រទេសកម្ពុជាមកគឺសភាយើងអត់តែមានកែនៅពលរដ្ឋច្បាប់ណាទោះបីជាសំបីតាពីមួយក៏មិនមានកែដែរគឺថាត្រូវតែបញ្ជូនទៅរដ្ឋាភិបាលវិញអញ្ចឹងយើងខ្ញុំមានការព្រួយបារម្ភអំពីការពិគ្រោះយោបល់នេះតើជាការពិគ្រោះយោបល់មួយនៅក្នុងកម្រិតសភានេះតើជាការពិគ្រោះយោបល់ពិតប្រាកដទេឬមួយគាត់នឹងជាការពិគ្រោះយោបល់ឲ្យមានតែឈ្មោះដើម្បីបំពេញថាអូឥឡូវបានពិគ្រោះយោបល់ជាមួយអង្គការសង្គមដែរប៉ុន្តែតែយើងតែមកទៀតហើយដូច្នេះអានេះគាត់តែជាបញ្ហាដែលយើងនៅមានសង្ស័យថាតើការពិគ្រោះយោបល់នេះជាការពិគ្រោះយោបល់ពិតប្រាកដទេជាយឺតទេអានេះមួយតែយើងកំពុងតែមានការសង្ស័យទៅបើមិនបើរដ្ឋាភិបាលនៅតែអនុម័តបាទអញ្ចឹងមកការស្គនវត្តទាំងអស់គឺយើងថាអ្នកណាដែលគ្រប់គ្រងអនុម័តបាទគឺថាយើងនឹងធ្វើកិច្ចការនឹងខ្ញុំគិតតាមសហគមន៍យើងបាននិយាយប្រហែលថ្ងៃមុននេះបាទខ្ញុំគិតថាកម្រិតនឹងល្អហើយយើងខ្ញុំគ្រប់គ្រងកម្រិតនឹងប៉ុន្តែអ្វីរដ្ឋាភិបាលជាងថាជាយើងថាគ្រប់គ្រងរដ្ឋាភិបាលថាគោលបំណងគឺរដ្ឋាភិបាលជា
chúng ta sẽ phải tha thiếu kết tha cầm nước này mà mình mấy trong ban xong mình chặn chúng ta cầm nước được bao xa không mà chuẩn nút được ban đây của màn cài muốn chấm nhâm ai gặp hiếm lên cầm nước này chấm bật dương năng ai thì chế chúng tôi năng ca đây cũng tập hot tiền cả tớ và sẽ chỉ cho đi ăn đồng mặt càng chân tay rồi đắp mặt trên giọt bò là bò ca sờ đom phơ ca tiêm tiền là bò ca sờ đom xịt bờ thế ca như cô chưa mai chết mà to mà tiền thấy kiếm con tro cầm đứt anh này nó thấy kiếm con tro cầm đứt và đặt cầm đứt nhưng mà con tro cầm đứt này thà bờ thì cho tay cho chân là bò nhẹ chui về trên chân đá ta như cô chưa mai chỉ mùi năng nè bò sờ bò gì cô chưa nè mình chắc chắn học chỉ mình chắc học lại ta dừng cô thấy mấy chị mùi cọp mày là quan trọng nào lấy cái trong tay trong chân này chui bằng luôn này ta dừng lấy quan trọng là nặng bẹ đây mà trong tay trong chân này chui luôn như thế và nó để chân thấy được.